ទៅដាក់ទៅបងបងគណៈថាទៅរំមានថ្មខ្ញុំដឹងយេមិនមកទេបងនិយាយបងដាំទៅប្អូនបងគ្នាបងមានសេចក្តីសុខទុក្ខជាធម្មតាទេបងបានទទួលអំណោយពីប្អូនដែលឲ្យមកនេះមានសេចក្តីត្រេកអរណាស់បងនឹងបានធ្វើបុណ្យធ្វើទានបងចូលវ័យជារីហើយពីកាហើយដើរទៅណាមិនរួចទេនៅតែនឹងផ្ទះនឹងឯងនៅនឹងខ្ទមនឹងឯងហេតុនេះសូមប្អូនឲ្យបានដឹងជាតំណឹងហើយដឹងយីទៀតផងយោយោមួយមួយអស់ពាក្យសំដីនិយាយទៀតហើយមិនដឹងនឹកនិយាយអីឃើញទេដល់ពេកអស់ដល់ពេកវាមានតែក្តីត្រេកអស់ខ្លាំងពេកវិញនឹកមិនឃើញទេចាខ្ញុំក៏សូមអរគុណចំពោះអោហើយអ្នកលីចែកចែទាំងអស់ចែកការទាំងកូនទាំងចៅដែលបានផ្ដល់មកឲ្យប្អូនណាប្អូនសូមអរគុណនឹងបងឬអ្វីព្រៀបបានទេបងអើយនៅឆ្ងាយគ្នាចង់ជួបមុខគ្នានឹងកាលបានជួបទេឃើញហើយឃើញតានេះយ៉ាមកតែជួបមុខគ្នាអូនចែកទីមកឲ្យប្អូនមកនឹងរបស់នេះឯងជួបគ្នាមកឌុបគ្នាមកបានទទួលលុយកាក់ហើយប្អូនអរគុណណាស់តើវិញនិយាយមកឃើញកោចាអូបងចែកការណាប្អូនជម្រាបសួរហើយព្រមទាំងប្អូនអូអាលីបងមានសេចក្តីត្រេកអរណាស់បានអូនបានផ្ដល់ជួយបងហើយក៏បងក៏បានឃើញរូបថតបានស្គាល់យ៉ាអួលអាតប់ស្មាតដៃតើមិននិយាយទៀតចាតើជីវិតឯងនិយាយយ៉ាចាំទៅថាជាពាក្យម៉ាត់ចំណងមកឲ្យពុកនិយាយតាទាំងអស់គ្នានឹងក៏សូមជម្រាបសួរនិងជម្រាបអរគុណព្រោះថាមិនមានពាក្យអ្វីក្រៅតបចំពោះទូនិយាយព្រមទាំងពូមីមីងទាំងអស់ក្រៅអំពីពាក្យអរគុណនិងសេចក្តីត្រេកអរដែលផុសចេញពីក្នុងចិត្តទេព្រមមិនដឹងធ្វើយ៉ាងម៉េចទេនឹងឃើញថាចាស់តើតើយាយនៅនេះក៏សត្វតែចាស់ហើយនៅនោះក៏មិនថាក្មេងដែរព្រោះថាពេលវេលាចេះតែកំពំពីអស៊ីហើយវាចេះតែតោមុខជានិចហើយអានេះតូចក៏ធំអ្នកចាស់ទៅតែចាស់មិនដឹងទៅមិនដឹងថាហើយយ៉ាងទៀតគឺថានៅឆ្ងាយពីគ្នាណាមិនបានឃើញមុខដោយផ្ទាល់ទេបានត្រឹមតែឃើញរូបថតនឹងបានផ្ដាំផ្ញើតាមពាក្យសម្ដីទៅតាមតាមកាមេរ៉ានេះឯងក៏សូមឲ្យយាយបានឃើញនេះបានឃើញគ្នាទៅតាមរយៈភ្នែកទេបងតាបាទរួចហើយក៏សូមអរគុណចំពោះទឹកចិត្តដែលល្អនឹងឯងប៉ុន្តែចៅសូមអីទេសូមឃើញតែរូបថតបងប្អូនប៉ុណ្ណឹងក៏អស់ចិត្តហើយព្រោះអីមិនដឹងថាយ៉ាងម៉េចនឹងបានជួបទេព្រោះឆ្ងាយណាស់ជួបលុះត្រាតែចំណាយជាពិសេសមានតែពូមីងដែលមកពីខាងនឹងឯងបានមកជួបបើថាតោកពីនេះដូចមិនមានមិនខំទេហើយក៏មិនដែលមានអ្វីតបតអោយក្រៅវិពាកថាអរគុណណាព្រោះថាមានតែប៉ុណ្្នឹងឯងតាប៉ុន្តែក៏សុំសុំទោសដែរបើមិននិយាយតោកខុសអីក៏មិនព្រោះថាពួកខ្ញុំនៅក្មេងមិនដឹងទេធម្មតាការនិយាយគឺតែងតែមានកំហុសប៉ុន្តែខ្ញុំមានតែពាក្យអរគុណនឹងសេចក្តីសប្បាយចំពោះនឹងផ្ញើនៅសេចក្តីនឹករលឹកទៅអ្នកទាំងអស់គ្នាដោយសត្វតាចិត្តទាំងអស់គ្នាប៉ុណ្ណឹងឯងសូមជម្រាបលាខ្ញុំបាទសូមជម្រាបសួរខ្ញុំបាទជឿណាស់ដែលប្តីនឹងជុំខ្ញុំសូមជម្រាបសួរចា
ចាចាចែលីសោះហើយចាយើងព្រោះថាពេលវេលាដែលយើងបែកគ្នាគាត់យូរហើយគាត់ក៏ចាស់រៀងខ្លួនហើយហើយពេលនេះក៏ខ្ញុំសូមថ្លែងអំណរគុណបងបងទាំងអស់ដែលនៅក្រៅនោះបានមានមនោសញ្ចេតនាដើម្បីបាទអូបងប្រុសខ្ញុំមកវិញហើយលាញ៉ាមកឲ្យយើងខ្ញុំក៏ខ្ញុំសូមថ្លែងអំណរគុណដើម្បីពីពុកបានទេបាទបាទគឺថាចំពោះចែទាំងអស់ដែលជាបងប្អូនយើងនៅយ៉ាត់ខ្លួនកែខ្នូបាទពីជុំអាចបានហើយខ្ញុំសូមអីទៅពីងយាយមានសូមអីអស់ពីណារូបពីងយាយឃើញអស់ពីណថារូបខោបណាពេកដល់ដល់អីអឺសំខាន់តែអភ័យទោសដែរគឺថាមានអីជួយជួនទុកទុករំលោភ200ទេមានតែសេចក្តីអរគុណដូចចៅនិយាយមិនគេខ្ញុំឲ្យតែមានច្រើនសេចក្តីអរគុណសូមឲ្យបាន1គីឡូ60ទៀតអាយុវែងឲ្យបានជួបគ្នាទៅថ្ងៃក្រោយទៀតសូមចប់បាទចាបាទ1គីឡូ60នេះ17 18មានអីទៅតាប្រាំងឯងនោះហ៎ជាមកទៅជាខ្ញុំនៅគាត់មកមកយីនោះឯងទៅខ្ញុំសូមជម្រាបសួរអ៊ីដែរហើយនឹងព្រមទាំងបងប្អូនទាំងអស់ដែលនៅស្រុកប្រាំងហ្នឹងណាហើយខ្ញុំគ្មានអីទេសូមថ្លែងអំណរគុណចំពោះបងប្អូនហើយនឹងអ៊ីណែដែលបានជួយដាក់ឱកាសខ្លះបាទខ្ញុំញឹកញាប់ដល់ព្រោះខ្ញុំមានអីទេសូមអរគុណបាទឥឡូវខ្ញុំសូមបន្តទៀតសូមអរគុណនឹងបងប្អូនទាំងអស់ប៉ុន្តែចង់ផ្ដាំចើនឹងបងទាំង2ទាំង3នាក់នេះឲ្យបានដឹងផងថាមានដំណឹងទេទៅប្រាប់អាចចម្រើនឲ្យបានដឹងផងថាបងជារាពីការហើយឥឡូវនេះនៅនឹងឃុំចំណោមឯងភូមិតពុនហេតុនេះខ្ញុំសូមឲ្យបងបានដឹងជាដំណឹងបងមិនមានពាក្យអីច្រើនទេសូមផ្ដល់ជូនពរឲ្យបងបានសេចក្តីសុខសេចក្តីចម្រើនមានអាយុវែងអរជាអវសានសូមអរគុណឲ្យមានយ៉ាជាអវសានចារោគមានអវសានឃើញទៅតើរនឹកទៀតនោះយាយនិយាយអីទៀតបាទស៊ូទៅបងប្អូនយើងនោះមើលដាក់ដាក់មកបាទដាក់នៅគេនេះតើមានបាទគិតលុយគិតកាយភ័យម្ល៉េះគេលុយផងបាទយកស្រមបាវពីបាវមែនហ្នឹងបានយកមកវាហ្នឹងចេះមិនឃើញថាហេទៅពេលលីវិញដូចជាឆៃក៏នៅស៊ីក៏គិតខ្វះខាតដែរអើយប៉ុន្មានថ្ងៃមុនក៏ទីមកចែនឯងសួរសុខទុក្ខបងប្អូនទៅហើយអរ័តនោះគេថាខ្ញុំដែរបានទៀតតងទៅនោះទីដឹងយ៉ាងអរ័តនោះក៏ឈឺបើឡូថឋិតអរ័តនោះនៅជិតគ្នាថានៅស្រីលឹងប្រាំងជាប់គ្នាជាប់ទៅគ្នាទៅលេងទៅមកបានបាទញ៉ាក់នៅស្រុកនោះគេអាចទៅមកគ្នាបានស្រួលស្រួលឡើងផ្លូវក៏ស្រួលការធ្វើដំណើរស្វីសស្វីនឹង